ងកោះដឹងដោះដឹងសាដឹងសីលាចាដឹងអត្មន័យកើតកបអំពោអំបាត្រកូលត្រកាលចិត្តីចិត្តខត្តិយពិសេសឋបដីឋបដិនរទ្ធីរទ្ធានុភាពសពស័កបីអីទូទាំងទីទីប្រឹងប្រំប្រាំប្រាប់ផនភាំងភិតភ័យក្រែងក្រាយគ្រួចក្រាបរួញរីរៀងរៀបរុងរឿងផ្កាំងកលប្រោះប្រាឆ្លៀវឆ្លោចេះសពសិលសាសសារពើអត់ឆ្ងល់លងលុះនិពានសង្បានសោយផលសោតសរសើរដល់ព្រះពុទ្ធបាទរងសូមទេបនិកអមរទេផ្ដាអនព្រមយំយៈនិមានបារមីស័ក្តិសិទ្ធតាំងពីព្រះអង្គដងកៅជំទាវតៃលោកយាយម៉ៅលោកតាបច្ច័យភ្នំផ្ដិលពេជ្រនិលប្រពកមិលប្រទៀនខែចាយចុងកបរៃអង្គពូអង្គទៀនអង្គពន់ពូបរៃព្រៃវាពហិសួរតបុកខ្មៅកបៅជ្រុំថ្មបៃដងភ្នំត្បែងមានជ័យលោកយាយដូនពេញព្រះអង្គសកលលិញប្របត្តិពញាយាតវត្ថុស័ក្តិសិទ្ធគ្រប់ទីកន្លែងខែអាសាការពារញោមជំទាវនិងសហការីឲ្យជួបតែសុខឲ្យជួបតែចម្រើនឲ្យមានតម្រេះឲ្យដូននាងអមរាឲ្យញោមមានបញ្ញាដូចព្រះមហោសថឲ្យមានឫទ្ធិមុតដូចព្រះមហាមោគលានមានសម្បត្តិគុណធានរណត្តបណ្ឌកសេដ្ឋីអាយុវែង120ដូចនាងវិសាខាពណ៌សម្បុរគុណស្បាដូចនាងអណោជាណាញោមណាបើអាត្មាអង្កលញោមមកហ្នឹងកំពុងតែនិយាយមីក្រូហ្នឹងស្រាប់តែដឹងតំណែងញោមមកខំទៅតាមខាងត្បូងពហិញោមចេញខាងជើងពហិញោមចូលមកដល់ភ្នក់បាត់បានអាត្មាមកតាមក្រោយទៅដល់ឥឡូវគេថាញោមមកនេះបាត់ហើយញោមមកដល់ឯកាពហិអាត្មានឹងលេចពហិនោះហើយញោមមានប្រសាសន៍ល្អហើយថាបើសម័យថ្មីយើងសម័យណាក៏មានសាសនាដែរប៉ុន្តែបើអត់សាសនាលែងស្គាល់គុណទោសខុសត្រូវដោយអាសម័យ3ឆ្នាំ8ខែ20ថ្ងៃនោះញោមមានអែលអាហ្នឹងឲ្យវាអត់ជីវបនបាបហ្នឹងហើយអញ្ចឹងឯងតោះយើងជឿបនបាបអញ្ចឹងបានចេះគ្រប់ចេះធ្វើផុនមិនមានគុណមានទោសហើយតែលែងមានបនបាបហ្នឹងមិនម៉ែមិនអើគេទេតែឲ្យពៀននេះឥឡូវតែឲ្យបត់ពៀននេះនេះទៀតដាក់ពៀននេះស្អាតពៀននេះគ្រប់គ្នាអត់ជួយពោម៉ែក៏នៅជួយពោម៉ែសុខសប្បាយចូលប៉ុនចូលប៉ុនជំទាវចូលលឿនតនជំទាវនៅទទួលតែយ៉ាងទៅជំទាវលែងទទួលខអស់ហេគេថាមនុស្សធ្វើប៉ុនជាមួយគ្នាផ្សារនិស័យជាប់គ្នាជួបគ្នារាល់ៗជាតិណាញោមអ